ប្រសិទ្ធភាពខុលហ្គេតឆ្នាំដូចមីលេខ1ដែលណែនាំដោយតុនពេតតោអ្នកត្រៀមខ្លួនហើយឬនៅសម្រាប់ការប្រកួតកំពុងអ្នកដាល់ត្រាមានលីអូថនវាសនាសេនត្រឿនឈឿនឆៃដែនមុំលីហួរអានសរុនជួងសវណ្ណថាថងសំភ័កសោពីសិទ្ធហើយនៅណាជាម្ចាស់ខ្សែក្រវ៉ាត់ខ្សែផ្ទររត់ខ្សែវិលីមមួយដល់មក3រុស្សីលើកញ្ចក់ទូរទស្សន៍បាយ័នបើស្រវឹងសូមកំបើកបោ